ស្វាគមន៍មកកានដំណឹងអនត្រាជាតិ Update Today អាមេរិកកាំងបានធ្វើកាចោតប្រកាសរដ្ឋាភិបាលទីក្រុងមូស្គូរបស់រុស្ស៊ីកាពីម្សិលមិញថា រុស្ស៊ីកំពុងតែប្រព្រឹត្តអករិទ្ធកម្មសង្គ្រាមដោយធ្វើការបង្ខំឲ្យពលរដ្ឋអ៊ុយក្រែនរាប់សែននាក់និរទេសចេញពីទឹកដីកំណើតរបស់ពួកគេមន្ត្រីអគ្គរដ្ឋទូតអាមេរិកប្រចាំអង្គការសហប្រជាជាតិលោកស្រីលីនដាថូម៉ាសគ្រីនហ្វីលបាននិយាយនៅពីមុខក្រុមប្រឹក្សាសន្តិសុខ UN ថា ដំណឹងនេះទៅទូលបានពីប្រព័ន្ធណេនីារួមទាំងទីក្រុងមូស្គូផងនោះបានឆ្លោះបញ្ចាំងឲ្យឃើញថាអញ្ញាធររុស្ស៊ីកំពុងតែសួរជាច្រើនឲ្យចាប់បងខាំងនិងចាប់បងខំឲ្យប្រទេសអ៊ុក្រែនប្រមាណជា9សែននាក់រហូតដល់1.6លាននាក់ឲ្យនេរទេសទៅកាន់ប្រទេសរុស្ស៊ីក្រៅពីនេះអាមេរិកខាងបានរកឃើញថាកិច្ចការដែលមន្ត្រីរដ្ឋបាលរុស្ស៊ីកំពុងតែຈັດចាយនេះត្រូវបានគេស្គាល់ថាជាឯកសារកម្មចាក់មនោគមវិជ្ជាទៅលើប្រទេសអ៊ុក្រែន ប្រធានកិច្ចការនយោបាយរបស់ការិយាល័យលេខាធិការជាតិលោកស្រីឌីលកាឡូលោកបានពបដំណេញថាបុត្រចាត់បកកាន់ក្នុងការបញ្ខំនិរទេសនិងចមនូគមនេះគឺជារឿងដុតធ្ងន់ធ្ងរបំផុតហើយថាលោកស្រីបានបញ្ជាឲ្យសហការជាមួយនឹងអាជ្ញាធរគ្រប់កម្រិតនឹងធ្វើការសិក្សាអង្កេតជាបន្តជុំវិញបញ្ហានេះ គណៈចក្រភពអង់គ្លេសបានចូលរួមសំដိုင်းក្តីបារម្ភចំពោះបញ្ហានេះផងដែរលោកស្រី Keris មន្ត្រីជាន់ខ្ពស់ផ្នែកសិទ្ធិមនុស្សរបស់ UN បានប្រាប់ក្រុមប្រឹក្សាសន្តិសុខថាខ្លួនបានសើងឃើញថាកងកម្លាំងរុស្ស៊ីនិងក្រុមពាក់ព័ន្ធពិតជាបានធ្វើការចាក់មនុស្សគំរាមវិជាទៅលើប្រទេសអ៊ុយក្រែនពិតមែន ក្រៅពីនេះលោកស្រី Khary បានបញ្ជាក់ថាចំពោះអ្នកផ្សេងទៀតមិនថាប្រុសថាស្រីក៏ដោយហើយទេរ៉ូស៊ីដឹងថាមានទំន្នាក់ទំនងជាមួយនឹងកងកម្លាំងឬក៏ស្ថាប័នណាមួយរបស់អ៊ុយក្រែនគឺនឹងត្រូវចាប់គាត់ខ្លួនឬក៏ធ្វើទារុណកម្មបងអត់អាហារបងអត់ទឹកនឹងអ្នកខ្លះទៀតគឺបាត់ខ្លួនតែម្ដងក៏មានដោយឡែកក្រោយលើពេញទេជៈចំពោះការចោតបកកាន់ខាងលើនេះឯកអគ្គរដ្ឋទូតរុស្ស៊ីប្រចាំ UN គឺលោក Nibenzai បានលើកឡើងយ៉ាងខ្លីនៅក្នុងកិច្ចប្រជុំក្រុមប្រឹក្សាថាអូយ ក្រាននិងប្រតិលោកខាងលេខទទួលបានជោគជ័យទៀតហើយក្នុងការខកសនាផ្សព្វផ្សាយព័ត៌មានប្រដិន នៅពេលថ្មីថ្មីនេះមេយោធាអ៊ុយក្រែនគឺលោក Valeriu បានប្រកាសទទួលស្គាល់ជាផ្លូវការថាការវាយប្រហារផ្ទួនផ្ទួនទៅកាន់ទីបញ្ជាការជើងអាកាសរបស់រុស្ស៊ីនៅក្នុងឧបទ្វីបគ្រីមៀលកាលពីខែមុនគឺជាស្នាដៃរបស់ខ្លួនតាមប្រភពពីសារព័ត៌មានអាចារ្យសារ៉ាលោក Riu បានប្រកាសយ៉ាងដូច្នេះនៅក្នុងកំរងអន្តរបត់ដែលបានចងក្រងរួមគ្នាជាមួយសមាជិកសភាដែលមានឈ្មោះថា Zaboroski និងបានផ្ទបផ្សាយការពីម្សិលមិញដោយភ្នាក់ងារសារព័ត៌មានជារបស់ grand គឺអ៊ុយ grand form ហើយយោធាអ៊ុយក្រៅរូបនេះมันបានបញ្ជាក់លម្អិតអំពីផែនការក្នុងការវាប្រហារកងកម្លាំងរុស្ស៊ីនៅក្រីមមីឡៃប៉ុន្តែបើតាមសម្ដីរបស់លោកការវាប្រហារនោះគឺធ្វើឡើងដោយប្រាប្រាស់គ្រាប់មីស៊ីលឬរុះរកែកហើយបានកំទេចមូលដ្ឋានតបជើងអាកាសរបស់រុស្ស៊ីក៏ដូចជាបានបំផ្លិចបំផ្លាញបន្ទាយយោធាដ៏ធំដែលមានឈ្មោះថាហ្សាក់គីផងដែរ យ៉ាងណាក្តោយនេះគឺជាលើកដំបូងហើយដែលអ៊ុយក្រែនបានបញ្ حاب ឲ្យដឹងថាខ្លួនមានជាប់ពាក់ព័ន្ធទៅនឹងការលួចបាញ់ដំរន់ក្រមីលហើយបកគោសំខាន់សំខាន់ទាំងពីរនេះបានសរសេររួមគ្នាថាកងកម្លាំងប្រដាប់អាវុធរបស់អ៊ុយក្រែនបានទទួលជោគជ័យយ៉ាងធំធេងក្នុងការសងសឹករុស៊ីវិញដោយបានវិលុកដំរន់ក្រមីល គូរំលឹកថានៅក្នុងអតបតខាងដើមនេះអ៊ុយក្រែនបានអះអាងថាការវាយប្រហារមូលដ្ឋានតប្សាក់គីនៅក្នុងដំបន់ឧបទ្វីបគ្រីមៀលគឺកើតឡើងកាលពីថ្ងៃទី9ខែសីហាបានបំផ្លាញយន្តហោះរុស្ស៊ីអស់ជាច្រើនដបគ្រឿងដោយឡែកផ្ទុយពីការអះអាងខាងលើមន្ត្រីរុស្ស៊ីប្រចាំដំបន់គ្រីមៀលបានជួនដំណឹងថា ក្លាំងស្តុកគ្រាប់បានផ្ទុះឆេះដោយសារតែការធ្វេសប្រហែសរបស់กองកម្លាំងខ្លួនបណ្ដោះហើយវាបានបណ្ដាលឲ្យមនុស្សម្នាបានស្លាប់និងប្រមាណអ្នកផ្សេងទៀតបានរងរបួសជុំវិញការអាហារពីសំណាក់ភិក្ខុទាំងសងខាងភ្នាក់ងារសារព័ត៌មានអាយ៉ាសារ៉ាបាន អាចរកព័ត៌មានបបពំភ្លឺបន្ថែមនោះឡើយប៉ុន្តែអ្វីដែលគេដឹងច្បាស់នោះគឺថាប្រសិនបើមូលដ្ឋានយូទិសាគីនៅក្រีមៀររងការវាយប្រហារដោយទាហានអ៊ុយក្រែននោះវាអាចជាការវាយប្រហារដំโบងបងឲ្យមកកាន់កងកម្លាំងរុស្ស៊ីបើគិតចាប់តាំងពីដំបងនេះត្របាលរុស្ស៊ីកាត់ចេញពីអ៊ុយក្រែននៅក្នុងឆ្នាំ2014មក នៅព្រឹកថ្ងៃប្រហស្ទី8ខែកញ្ញានេះរដ្ឋាភិបាលកូរ៉េខាងត្បូងបានប្រកាសស្នើសំភារពិភាក្សាជាមួយប្រទេសកូរ៉េខាងជើងដើម្បីជួយឲ្យក្រុមគ្រួសារជនជាតិកូរ៉េទាំងសងខាងដែលបានបែកបាក់គ្នាឲ្យទៅលប់មកជុំគ្នាវិញដោយដើម យឿងតាមការជូនដំណឹងពីរដ្ឋថាភិបាលកូរ៉េខាងត្បូងដែលដកស្រង់ដោយភ្នាក់ងារសារព័ត៌មានរយទើបានឲ្យដឹងបន្តថានៅព្រឹកនេះកូរ៉េខាងត្បូងក្រោមការដឹកនាំដោយលោកនាយករដ្ឋមន្ត្រីយុងបានស្នើសូមជជែកចចាជាមួយរដ្ឋថាភិបាលរបស់លោកគីមដើម្បីនាំគ្រួសារដែលបាត់បង់គ្រួសារតាំងពីសម័យសង្គ្រាមឆ្នាំ1950ដល់ឆ្នាំ1953ឲ្យបានជួបគ្នាម្ដងទៀត រ <Sess> ដ្ឋមន្ត្រីបងម្រុខបងរំជឿតលោកវ៉ុនយ៉ងស៊ីដែលជាអ្នកទទួលបន្ទុកកិច្ចការផ្ទៃក្នុងកូរ៉េបានអំពាវនាវឲ្យរដ្ឋាភិបាលកូរ៉េខាងជើងធ្វើការឆ្លើយតបឲ្យរហ័សនិងប្រកបដោយភាពវិជ្ជាមានលោកយ៉ងស៊ីបានគូបញ្ជាក់ថារដ្ឋាភិបាលទីក្រុងសេអ៊ូកំពុងពិចារណាលើសំណើគ្រប់យ៉ាងពីរដ្ឋាភិបាលទីក្រុងព្យុងយ៉ាងរួមទាំងការកំណត់ការប្រេចឆេទទីតាំងពិភាក្សារបៀបវិរិយៈនិងចំណុចដែលត្រូវបានលើកឡើងនៅក្នុងកិច្ចប្រជុំផងដែរ ក្រៅពីនេះអំឡុងសន្តិសិទ្ធិសារព័ត៌មានថ្មីថ្មីនេះលោករដ្ឋមន្ត្រីបានសង្កត់ធ្ងន់ថាយើងសង្ឃឹមយ៉ាងមុតមមថាមន្ត្រីទទួលបន្ទុកនៃប្រទេសទាំងសងខាងអាចជួបពិភាក្សាគ្នាได้ផ្ទាល់និងឆាប់បំផុតតាមដែលអាចធ្វើទៅបានជាពិសេសជុំវិញបញ្ហាសិទ្ធិមនុស្សតេតិនតណ្ឹងប្រជាជនកូរ៉េទាំងពីរប្រទេសដែលបានឆ្លាត់ឆ្លងពីគ្រោះសារព្រោះតែសង្គ្រាមដោយឡាយសម្ដៅដោយគួរឲ្យភ្ញាក់ផ្អើលពីកូរ៉េខាងត្បូងនេះគឺបានស្នើឡើងប៉ុន្មានថ្ងៃមុនដែលពិធីបន់ឈប់សំរាម ដែលមានឈ្មោះថាឈូសុកប្ររពធ្វើឡើងដែលជាធម្មតាដើម្បីអបអរថ្ងៃជួបជុំគ្រួសារជនជាតិកូរ៉េគូជំរាបជូនថាសម្នាខាងលើហាក់មិនតាន់មានពលលើជាផ្លែផ្កាអ្វីនោះទេគណៈកូរ៉េខាងជើងក្រុមកាដឹកនាំរបស់លោកគីមជុងអ៊ុនដូចជាមិនចង់ឲ្យទៅជាមួយ ಮಂತ್ರಿ រដ្ឋបាលរបស់លោកយុនសេកយុលតតែសោះ តាមការបញ្ជាក់ពីប្រភពខាងលើសម្ដៅចុងក្រោយបង្អស់ពាក់ព័ន្ធទៅនឹងរឿងជួបជុំគ្រួសារកូរ៉េនេះគឺនៅក្នុងឆ្នាំ2018សូមអរគុណសម្រាប់ការតាមដានដំណឹង on the street update today